ហើយតែទៅពេលមកស៊ូឃើញក្រុមបងប្អូនតែដងទៅហើយមួកនឹងមួកជនរងគ្រោះប្រហែលបងប្អូនមកគឺជាប់នឹងកញ្ចក់រថយន្តតែម្ដងហើយមិនដឹងថាគាត់បើកនៅក្នុងល្បឿនប៉ុណ្ណាបងប្អូនមកឡានសិតតែដៃហើយបុកនឹងតិចតែម្ដងហើយនេះស្លាកលេខអីនេះហើយស្បែកជើងជនរងគ្រោះនៅខាងក្រោមនេះជាប់ទាំងក្បាលម៉ូតូនៅនេះទៀតបងប្អូនមកបាទគឺលឿនមែនតើតែម្ដងហើយមិនដឹងថាគាត់នឹងបើកបោក្នុងស្ថានភាពយ៉ាងម៉េចទេបងប្អូនមកគឺរន្ធត់មែនតើហើយឥឡូវនេះបងប្រចារថយន្តទៅខាងណាបងមានដឹងទេអត់ដឹងហងមិនដឹងអូអត់ដឹងដែរអូបាទហើយឥឡូវម្ចាស់រថយន្តអត់ទាន់ដឹងថាទៅខាងណាបងប្អូនមកអត់ទាន់ឃើញម្ចាស់រថយន្តទេបាទគឺរថយន្តនេះក៏ធ្វើដំណើរពីកាមេលេខហ្នឹងគឺមានស្លាកលេខកំពង់ចាម 3B0782 តែមិនទាន់ដឹងថាខាងណាខុសខាងណាត្រូវនៅឡើយទេប៉ុន្តែក៏តាមមើលតាមហេតុការណ៍នេះគឺឃើញថាម៉ូតូបើតាមបងប្អូនវិទ្យុរដ្ឋបញ្ជាក់ហ្នឹងគឺម៉ូតូគាត់ហ្នឹងគឺគាត់ធ្វើដំណើរពីកាមេលេខហ្នឹងគឺចូលមកដល់ផ្លូវខាងរថយន្តទេបងប្អូនមកម៉ូតូមកពីខាងកើតរថយន្តមកពីខាងលិចអញ្ចឹងម៉ូតូមកពីខាងកើតដល់ពេលគេបើកមកដល់បែបនេះឲ្យភ្លើងសញ្ញោបុកគេយកមកម៉ូតូជិះលឿនទេអូនម៉ូតូជិះលឿនឡានមិនដែរឡានជិះយឺតណាស់ខ្ញុំមើលពីនេះមកទៅអញ្ចឹងអូអញ្ចឹងម៉ូតូមានគ្នាប៉ុន្មានអ្នកដែរអូនមើលទៅម៉ូតូមានគ្នា2នាក់ព្រោះទាំងពីរមកណាអូនណាមើលតើគាត់អាចកសោបចៃដោយសារបរមម្នាក់នេះគាត់អត់តន់ស្លាប់បាត់បង់អាយុជីវិតទេដល់ឡៃស្លាប់តែបរមម្នាក់នោះទេណាអូឥឡូវមកចាំមើលលោកគ្រូពេទ្យកសោបចៃសិនមិញនេះនៅទេបងនៅដកដង្ហើមនៅឡើយទេដល់ពីមកគ្រូណាអូយបងប្អូនឥឡូវនេះទៅទាំងពីរហើយខាន់កតុកខាន់កបោអញ្ចឹងណាបាទនេះសង្កាត់កតុកខាន់កបោបងប្អូនមកបណ្ដោយផ្លូវជាតិលេខ4ដែលនៅវេលាម៉ោងប្រហែលជា7:02រំលងអត្រាឈានចូលថ្ងៃទី5ខែមីនាឆ្នាំ2026គឺយ៉ាងរន្ធត់មែនតើគឺដោយបរិះ2នាក់ដែលគាត់ធ្វើដំណើរដោយម៉ូតូคลิกធ្វើដំណើរពីកើតមកលេខបើតាមបងប្អូនវិទ្យុរដ្ឋដែលបានឃើញហេតុការណ៍ហ្នឹងគឺគេថាគាត់ជិះលឿនណាបងប្អូនមកខាងម៉ូតូហ្នឹងគឺជិះលឿនហើយខាងរថយន្តហ្នឹងគាត់ធ្វើដំណើរពីលេខមកកើតហ្នឹងគឺគាត់ជិះមិនលឿនទេបងប្អូនមករថយន្តនេះជិះយឺតទេប៉ុន្តែគឺខាងម៉ូតូហ្នឹងចូលមកផ្លូវរថយន្តបុកពេញទំហឹងពីមុខរថយន្តឡើងតិចកញ្ចក់រថយន្តខាងលើហ្នឹងក៏បែកហើយបណ្ដាលឲ្យមានមនុស្សប្រុស2នាក់ហ្នឹងគឺបានស្ដោកស្ដឹងនៅលើជាប់នឹងម៉ូតូតែម្ដងបាទនេះគឺម៉ូតូនឹងដល់វល់តែម្ដងបងប្អូនបាទខ្ទេចបាទរួញចូលគ្នាតែម្ដងហើយជនរងគ្រោះហ្នឹងគឺ2នាក់ហ្នឹងគឺដេកជាប់នឹងម៉ូតូហ្នឹងបាទគឺម៉ូតូคลิกពណ៌សដែលមានស្លាកលេខកណ្ដាល 1AF3218 បងប្អូនបាទហើយឥឡូវនេះតាមការបញ្ជាក់របស់លោកគ្រូពេទ្យហ្នឹងគឺគាត់បានពិនិត្យមើលទៅលើជនរងគ្រោះហើយគឺគាត់បានបញ្ជាក់ថាជនរងគ្រោះហ្នឹងគឺបានផុតទាំង2នាក់តែម្ដងបងប្អូនមកហើយគឺអនាធម៌មែនតើគឺបាក់ដៃបាក់ជើងខ្ទេចមុខខ្ទេចមាត់អស់ហើយបងប្អូនបាទហើយឥឡូវនេះគឺខាងសមាជិកក៏បានមកដល់ហើយឯខាងលោកគ្រូពេទ្យសង្គ្រោះហ្នឹងក៏បានមកដល់ដែរបងប្អូនបាទប៉ុន្តែគឺបរិះទាំង2នាក់ហ្នឹងគឺបានផុតបាត់ទៅហើយខាងណាខុសខាងណាត្រូវគឺទុកឲ្យខាងកម្លាំងសមាជិកគាត់ធ្វើការតាមជំនាញទៅចុះបងប្អូនបាទខ្ញុំបាននៅក្រុមការងារសូមអរគុណនិងសូមគោរពលា